ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ5កើតខែទុតិយាសាទឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី20ខែកក្កដាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅគណៈបកសង្គ្រោះជាតិបើទទួលវិភាគទានត្រង់ទ្រទួព្រះអាទិត្យនៅខេត្តកំពង់ស្ពឺលោកអ្នកនាងជាទីមេត្រីប្រធានគណៈបកសង្គ្រោះជាតិលោកសំរៀងស៊ីនាព្រឹកថ្ងៃច័ន្ទទី20ខែកក្កដាឆ្នាំ2015នេះបានចូលរួមក្នុងពិធីបើកសម្ពោធការិយាល័យរៃអង្គាប្រាក់ដើម្បីត្រួតត្រងទូរទស្សន៍ព្រះអាទិត្យនៅទីស្នាក់ការគណៈបកសង្គ្រោះជាតិខេត្តកំពង់ស្ពឺក្នុងសង្កាត់រកាធំក្រុងច្បារមាត់ថ្លែងក្នុងពិធីនេះលោកសំរៀងស៊ីបានលើកឡើងថាទូរទស្សន៍ព្រះអាទិត្យនឹងផ្សព្វផ្សាយនៅអ្វីដែលមានប្រយោជន៍ផ្ដល់ចំណេះដឹងនិងបង្ហាញនៅការពិតជូនដល់ប្រជាពលរដ្ឋខ្មែរលោកសំរាស៊ីបានបន្ថែមថាទូរទស្សន៍ព្រះអាទិត្យរបស់គណៈបកសង្គ្រោះជាតិនឹងមិនផ្សព្វផ្សាយអ្វីដែលធ្វើឲ្យប៉ះពាល់ដល់សង្គមនិងសុខភាពប្រជាពលរដ្ឋឡើយឧទាហរណ៍ដូចជាការផ្សព្វផ្សាយគ្រឿងស្រវឹងនិងបារីជាដើមលោកសំរាស៊ីបានបញ្ជាក់ថាទូរទស្សន៍ព្រះអាទិត្យគឺជាទូរទស្សន៍របស់ប្រជាពលរដ្ឋខ្មែរដោយសារទូរទស្សន៍នេះកើតចេញពីញើសឈាមនិងទឹកចិត្តដ៏ស្អាតស្អំរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបទូរទស្សន៍ព្រះអាទិត្យទូរទស្សន៍គណៈបកសង្គ្រោះជាតិនេះគឺឆ្លើយតបទៅនឹងសក្តីត្រូវការរបស់ប្រជារាស្ត្រខ្មែរប្រជារាស្ត្រខ្មែរត្រូវការអីចង់បានអីចង់បានព័ត៌មានពិតមែនទេបងប្អូនចង់បានព័ត៌មានពិតហើយមានតែទូរទស្សន៍ព្រះអាទិត្យនឹងទេដែលនឹងផ្សព្វផ្សាយព័ត៌មានពិតមិនរំអៀងឲ្យប្រជារាស្ត្រខ្មែរបានជ្រាបបានដឹងបានឮអំពីស្ថានភាពនៅទូទាំងប្រទេសកម្ពុជាព័ត៌មានពិតព័ត៌មានដែលមានប្រយោជន៍ព័ត៌មានដែលនាំមកនៅការយល់ដឹងការចេះដឹងព័ត៌មាននឹងហើយដែលមានប្រយោជន៍បើយើងទទួលបានព័ត៌មានពិតមិនលំអៀងដែលជួយឲ្យយើងយល់អំពីស្ថានភាពនៃប្រទេសកម្ពុជាឲ្យបានច្បាស់យល់អំពីជម្រើសថាត្រូវជ្រើសរើសយ៉ាងម៉េចដើម្បីឲ្យខ្មែរទាំងអស់បានសុខសុខពេលនេះសក់ពេលក្រោយអត់មានរើសមុខអត់មានប្រកាន់បកពួកគឺយើងកសាងលទ្ធិប្រជាធិបតេយ្យពិតប្រាកដបំបត្តិអំពើពុករលួយបំបត្តិអំពើអយុត្តិធម៌នឹងហើយតើតើយើងទទួលព័ត៌មានពិតដូច្នេះតើតើមានទូរទស្សន៍ហ្នឹងទូរទស្សន៍ព្រះអាទិត្យនាំមកនៅការពិតនាំមកនៅពន្លឺឲ្យយើងឃើញច្បាស់អ្វីដែលសភាពការជាក់ស្ដែងគឺការពិតហើយយើងនឹងបំផុសបំផុលក្នុងទូរទស្សន៍នឹងយើងនឹងផ្សព្វផ្សាយអ្វីដែលមានផលប្រយោជន៍រឿងពិតហើយមានផលប្រយោជន៍ទៀតគឺចំណេះដឹងចំណេះដឹងគ្រប់វិស័យទាំងអស់សម្រាប់យុវជនតែសម្រាប់ចាស់ទុំក៏មានប្រយោជន៍ដែរសម្រាប់ខ្មែរគ្រប់មជ្ឈដ្ឋានកសិកររឿងកសិកម្មទីផ្សារលក់ដូរយ៉ាងម៉េចរៀបចំយ៉ាងម៉េចឲ្យជីវភាពកសិករបានឡើងកើនរីចម្រើនកម្មកររឿងប្រាក់ខែជីវភាពរស់នៅលក្ខខណ្ឌការងារអ្នកលក់ដូរមន្ត្រីជាការគឺផ្នែកមជ្ឈដ្ឋានទាំងអស់ត្រូវការព័ត៌មានពិតហើយត្រូវការការវិភាគការវិភាគឲ្យបានត្រឹមត្រូវដើម្បីយើងរួមកម្លាំងគ្នាជំរុញឲ្យមានការផ្លាស់ប្ដូរដែលនាំមកនៅផលចំណេញសម្រាប់ប្រជារាស្ត្រ
នឹងហើយអ្វីដែលយើងនឹងផ្សព្វផ្សាយប៉ុន្តែអ្វីដែលយើងមិនផ្សព្វផ្សាយដាច់ខាតខុសពីទូរទស្សន៍គេខ្លះគឺមិនផ្សព្វផ្សាយអ្វីដែលប៉ះពាល់ដល់ផលប្រយោជន៍យើងម្នាក់ៗជាបុគ្គលសុខភាពយើងភាពថ្លៃថ្នូររបស់យើងផលប្រយោជន៍សង្គមដោយឃោសនាពាណិជ្ជកម្មឃោសនាឲ្យគ្រឿងស្រវឹងណាស្រាបៀអីហ្នឹងគឺអត់ដាច់ខាតអត់ត្រូវការទេមិនយកទូរទស្សន៍យើងដោយទូរទស្សន៍គេទៅបំពុលអារម្មណ៍ឲ្យនាំឲ្យផឹកស្រាផឹកអីស្រវឹងអាហ្នឹងយើងអត់ទេគ្រឿងញៀនសំបីតែបារីក៏គ្រឿងញៀនដែលក្រុមហ៊ុនចំណេញច្រើនណាស់នឹងហើយអ្វីដែលយើងចង់បានយូរហើយនឹងហើយដែលហៅថាទូរទស្សន៍ព្រះអាទិត្យតែមានលក្ខណៈមួយទៀតពិសេសមួយទៀតដែលថាទូរទស្សន៍ហ្នឹងខុសពីគេមិនដែលមានក្នុងប្រវត្តិសាស្ត្រគឺទូរទស្សន៍ហ្នឹងចេញមកពីញើសឈាមប្រជារាស្ត្រសូមបញ្ជាក់ថាទូរទស្សន៍របស់គណៈបកសង្គ្រោះជាតិនឹងចាប់ផ្ដើមដំណើរការនៅចុងឆ្នាំ2015នេះតំណាងរាជគណៈបកសង្គ្រោះជាតិមិនទទួលស្គាល់ព្រំដែនលេខ203ដោយថាបោះចូលដីខ្មែរលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រ VOD បានចុះផ្សាយថាតំណាងរាជគណៈបកប្រឆាំងថាមិនទទួលស្គាល់ព្រំដែនលេខ203ស្ថិតក្នុងស្រុកកំពង់រោខេត្តស្វាយរៀងនោះទេដោយអះអាងថាបង្គោលព្រំដែននោះវៀតណាមបានបោះដោយឯកតោភាគីចូលមកលើដីខ្មែរនេះជាការអះអាងរបស់ក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិគណៈពេលពួកគេដឹកនាំអ្នកសារព័ត៌មានយុវជននិងព្រះសង្ឃ100អង្គនឹងអ្នកចូលទៅពិនិត្យដល់បង្គោលព្រំដែនលេខ203នោះកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2015នេះប៉ុន្តែក្រុមយុវជននិងព្រះសង្ឃប្រមាណ2000អង្គនឹងអ្នកផ្សេងទៀតត្រូវបានអាជ្ញាធរនិងប្រជាពលរដ្ឋខ្មែរមួយក្រុមទៀតក្នុងដៃកាន់ដំបងស្ទើរគ្រប់គ្នាឈរនៅខាងអាជ្ញាធរចេញមករារាំងមិនឲ្យទៅទេដោយឲ្យរងចាំនៅចម្ងាយប្រមាណ71គីឡូម៉ែត្រពីបង្គោលព្រំដែននោះនៅចំពោះមុខអ្នកយកព័ត៌មានតំណាងរាជគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានបានថ្លែងថាបង្គោលព្រំដែនលេខ203នៅត្រង់ចំណុចភូមិធ្លុកវៀតណាមពិតជាបានបោះដោយឯកតោភាគីចូលមកទឹកដីខ្មែរហើយភាគីវៀតណាមបានបង្កបង្កើនផលលើដីនោះទៀតគេហទំព័រដដែលនេះបានបន្ថែមឲ្យដឹងតាមរយៈលោកអ៊ុំសំអានបញ្ជាក់ថាលោកនឹងធ្វើរបាយការណ៍បញ្ជូនទៅរដ្ឋាភិបាលឲ្យប្រាប់ទៅភាគីវៀតណាមបញ្ឈប់ការធ្វើស្រែនិងអភិវឌ្ឍនៅតំបន់នោះដើម្បីជជែកគ្នាបោះបង្គោលព្រំដែននេះឡើងវិញតាមផែនទីដំកល់នៅអង្គការសហប្រជាជាតិប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាលោកវ៉ាកំហុងមិនអត្ថាធិប្បាយអ្វីនោះទេដោយឲ្យសួរទៅលោកស្រីកុយពិសីប៉ុន្តែលោកស្រីកុយពិសីជាអនុប្រធានគណៈកម្មាធិការនេះបដិសេធមិនឆ្លើយតបចំពោះបញ្ហានេះការចាប់ពិនិត្យមើលបង្គោលព្រំដែនជាថ្មីទៀតនេះតំណាងរៀបបកប្រឆាំងថាធ្វើក្រោយពីទទួលពាក្យបណ្ដឹងពីប្រជាពលរដ្ឋមកថាវៀតណាមបានធ្វើសកម្មភាពរំលោភចូលទឹកដីកម្ពុជាកាលពីថ្ងៃទី28ខែមិថុនាកន្លងទៅប្រជាពលរដ្ឋខ្មែរនិងវៀតណាមធ្លាប់ប៉ះទង្គិចគ្នានៅលើគោលដៅនេះម្ដងរួចមកហើយដែលបណ្ដាលឲ្យភាគីទាំងពីររងរបួសរៀងខ្លួនរដ្ឋាភិបាលថាមិនទាន់ទទួលបានការឆ្លើយតបពីអង្គការសហប្រជាជាតិរឿងខ្ចីផែនទីព័ត៌មានក្នុងប្រទេសពីគេហទំព័រអាស៊ីសេរីបានចុះផ្សាយឲ្យដឹងថាមន្ត្រីរដ្ឋាភិបាលកម្ពុជាអះអាងថារហូតមកទល់ថ្ងៃទី19ខែកក្កដារដ្ឋាភិបាលពុំទាន់ទទួលបានលិខិតផ្លូវការណាមួយពីអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនដែលបញ្ជាក់ថាអង្គការសហប្រជាជាតិ
អាចរកឃើញផែនទីដែលកម្ពុជាសុំខ្ចីនោះឡើយទាំងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសុនតរីនិងអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបញ្ជាក់ដូចគ្នានៅថ្ងៃទី19កក្កដាថាស្ថាប័នទាំងពីរនេះនៅពុំទាន់ឃើញមានព័ត៌មានឆ្លើយតបផ្លូវការពីអង្គការសហប្រជាជាតិនោះទេការអះអាងរបស់មន្ត្រីរដ្ឋាភិបាលដូចនេះធ្វើឡើងបន្ទាប់ពីវិទ្យុផ្សាយសម្លេងសហរដ្ឋអាមេរិក VOA ដែលបានផ្សាយកាលពីយប់ថ្ងៃទី18ខែកក្កដាថាអង្គការសហប្រជាជាតិបានផ្ដល់ជូនកម្ពុជានៅព័ត៌មានដែលតាក់ទងទៅនឹងការស្នើសុំខ្ចីផែនទីរបស់កម្ពុជារួចហើយអង្គការសហប្រជាជាតិបញ្ជាក់បន្ថែមថាការស្នើសុំរបស់កម្ពុជានោះអង្គការសហប្រជាជាតិអាចរកឃើញហើយថាពួកគេនឹងបន្តស្វែងរកឯកសារសំខាន់មួយចំនួនទៀតដែលកម្ពុជាត្រូវការលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី6ខែកក្កដាបានផ្ញើលិខិតទៅកាន់លោកបានគីមូនសូមខ្ចីផែនទីដែលកម្ពុជាយកទៅដំកល់នៅអង្គការសហប្រជាជាតិកាលពីឆ្នាំ1964ដើម្បីយកមកផ្ទៀងផ្ទាត់ជាមួយនឹងផែនទីដែលរដ្ឋាភិបាលកំពុងប្រើប្រាស់ក្នុងការបោះបង្គោលខណ្ឌសីមាព្រំដែនជាមួយនឹងប្រទេសវៀតណាមបច្ចុប្បន្នដល់ឡៃកាលពីថ្ងៃទី15កក្កដាលោកហ៊ុនសែនក៏បានផ្ញើលិខិត3ដាច់ដល់ឡៃពីគ្នាទៅកាន់ប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ានាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសលោកដេវីតខាមេរូននិងប្រធានាធិបតីបារាំងលោកហ្វ្រង់ស្វ័រហូឡង់ដើម្បីខ្ចីផែនទីកម្ពុជាពីប្រទេសទាំងនេះយកមកផ្ទៀងផ្ទាត់ជាមួយនឹងផែនទីរដ្ឋាភិបាលផងដែរមន្ត្រីរដ្ឋាភិបាលឲ្យដឹងថារហូតមកទល់ពេលនេះកម្ពុជាពុំទាន់ទទួលបានការឆ្លើយតបផ្លូវការពីរដ្ឋាភិបាលប្រទេសមហាអំណាចទាំង3ដែលជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនេះនៅឡើយទេច្បាប់ស្ដីពីសុវត្ថិភាពម្ហូបអាហារនឹងត្រូវអនុម័តក្នុងឆ្នាំនេះព័ត៌មានសេដ្ឋកិច្ចពីគេហទំព័រភ្នំពេញប៉ោបានចុះផ្សាយដឹងថាក្រសួងពាណិជ្ជកម្មសហការជាមួយអង្គការស្បៀងនិងកសិកម្មនៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជា FAO កាលពីថ្ងៃម្សិលមិញនេះបានពិភាក្សាផ្នែកបច្ចេកទេសនិងការលម្អទៅលើសេចក្តីព្រាងច្បាប់ស្តីពីម្ហូបអាហារដើម្បីបង្កើតប្រព័ន្ធសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់និងការពារសុខភាពប្រជាពលរដ្ឋមុននឹងបញ្ជូនសេចក្តីព្រាងច្បាប់នេះឲ្យគណៈរដ្ឋមន្ត្រីអនុម័តគណៈដែលកម្ពុជានឹងចូលរួមសមាហរណកម្មអាស៊ានចុងឆ្នាំ2015នេះថ្លែងក្នុងសិក្ខាសាលាស្តីពីសេចក្តីព្រាងច្បាប់ស្តីពីម្ហូបអាហារក្រោមគម្រោងប្រតិបត្តិការបច្ចេកទេសរៀបចំដោយក្រសួងពាណិជ្ជកម្មនិងអង្គការ FAO រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកសុនចន្ទថុលបានថ្លែងថាបញ្ហាសុវត្ថិភាពម្ហូបអាហារគឺជាបញ្ហាអាទិភាពមួយក្នុងចំណោមបញ្ហាផ្សេងទៀតដែលរាជរដ្ឋាភិបាលត្រូវដោះស្រាយសម្រាប់ការពារសុខភាពជូនប្រជាពលរដ្ឋនិងធានាថាម្ហូបអាហារដែលត្រូវទទួលទានពុំមានសារធាតុគីមីគេហទំព័រភ្នំពេញប៉ុស្តិ៍ដដែលនេះបានបន្ថែមទៀតថាសេចក្តីព្រាងច្បាប់ស្តីពីម្ហូបអាហារនេះមាន11ជំពូកនិង53មាត្រាមានគោលបំណងបង្កើតប្រព័ន្ធសុវត្ថិភាពម្ហូបអាហារសម្រាប់ការពារសុខភាពមនុស្សនិងអ្នកប្រើប្រាស់តាមរយៈការទប់ស្កាត់ការគ្រប់គ្រងនិងលុបបំបាត់នូវការបំពុលនិងគ្រោះថ្នាក់ដែលបណ្តាលមកពីម្ហូបអាហារចំពោះមនុស្សជាតិបទបញ្ញត្តិនៃច្បាប់នេះគ្របដណ្ដប់លើម្ហូបអាហារទាំងកែច្នៃនិងមិនកែច្នៃដែលមានកំណត់ក្នុងច្បាប់និងលើខ្សែចង្វាក់ផលិតកម្មម្ហូបអាហារទាំងមូលស្របតាមគោលការណ៍សុវត្ថិភាពម្ហូបអាហារចាប់ពីកសិដ្ឋានផលិតដល់តុបរិភោគតំណាងអង្គការ FAO លោកស្រី Nina Brandstrap បានថ្លែងថាកម្ពុជាមានភាពចាំបាច់ត្រូវអនុវត្តជាបន្ទាន់នៅសេចក្តីព្រាងច្បាប់នេះដើម្បីជំរុញឲ្យលំហូរពាណិជ្ជកម្មក្នុងតំបន់អាស៊ានលើកកម្ពស់គុណភាពស្បៀងអាហារដើម្បីការពារសុវត្ថិភាពអ្នកប្រើប្រាស់
និងបង្កើតភាពប្រកួតប្រជែងក្នុងការនាំចេញស្បៀងអាហារផងដែរករណីនេះអង្គការ FAO បានគៀកោធនធានក៏ដូចជាកិច្ចសហប្រតិបត្តិការពីអ្នកជំនាញជាតិនិងអន្តរជាតិព្រមទាំងមន្ត្រីផ្នែកច្បាប់ដើម្បីអនុវត្តការងារនេះបើតាមរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មក្រៅពីសេចក្តីព្រាងច្បាប់នេះក្រសួងក៏បាននឹងកំពុងតាក់តែងច្បាប់ចំនួន3ផ្សេងទៀតដើម្បីភ្ជាប់ជាមួយនឹងច្បាប់នេះឲ្យគណៈរដ្ឋមន្ត្រីធ្វើការអនុម័តរួមមានច្បាប់ធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកច្បាប់ការពារអ្នកប្រើប្រាស់និងច្បាប់ប្រកួតប្រជែងមានតម្លាភាពវៀតណាម39នាក់ត្រូវបានចាប់នៅកោះកុងព័ត៌មានអន្តរប្រវេសពីគេហទំព័រអាស៊ីសេរីបានចុះផ្សាយឲ្យដឹងថាអញ្ញាធិបតេយ្យបានខ្វាត់ខ្លួនជនជាតិវៀតណាមសរុប39នាក់និងទូកនេសាទ11គ្រឿងដែលឆ្លងដែនចូលនេសាទខុសច្បាប់នៅតំបន់កោះស្ដេចស្រុកគិរីសាគរខេត្តកោះកុងហើយក្រុមនឹងបណ្ដេញចេញទៅប្រទេសវិញនៅថ្ងៃច័ន្ទនេះលោកញ៉ែមដារ៉ាស្នងការរងនគរបាលខេត្តកោះកុងទទួលបន្ទុកការងារជនអន្តរប្រវេសបានឲ្យដឹងថាជនជាតិវៀតណាមទាំង39នាក់នេះត្រូវបានសមត្ថកិច្ចខកខ្លួនបានកាលពីថ្ងៃទី13ខែកក្កដាចំនួន13នាក់និងនៅថ្ងៃទី14ចំនួន26នាក់នៅក្នុងឃុំបាក់ខ្លងនិងឃុំកោះស្ដាច់ខណៈដែលទូកនេសាទចូលចតនៅក្បែរច្រាំងព្រោះអាកាសធាតុប៉ុន្មានថ្ងៃចុងក្រោយនេះមានខ្យល់ខ្លាំងពេកគេហទំព័រអាស៊ីសេរីដដែលនេះបានបញ្ថែមឲ្យដឹងតាមរយៈមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកអង្គងចិត្តសាទរចំណាត់ការរបស់សមត្ថកិច្ចចំពោះរឿងនេះប៉ុន្តែលោកនៅតែមានក្តីបារម្ភចំពោះលំហូរចូលរបស់ជនជាតិវៀតណាមមកក្នុងខេត្តនេះក្រោមការខុបខិតជាមួយនឹងមន្ត្រីមួយចំនួនក្នុងរូបភាពប្រកបរបររហូតឈានដល់ការតាំងលំនៅនិងចូលសញ្ជាតិខ្មែរក្នុងរយៈពេលខ្លីដោយអំពាវនាវដល់អាជ្ញាធរពង្រឹងការធ្វើជំរឿនជនអន្តោប្រវេសន៍ប្រកបដោយតម្លាភាពក្នុងកិច្ចប្រជុំផ្សព្វផ្សាយផែនការអនុវត្តការគ្រប់គ្រងទៅលើជនអន្តោប្រវេសន៍ដែលប្រព្រឹត្តធ្វើឡើងនៅទីស្តីការក្រសួងមហាផ្ទៃកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2015អគ្គនាយកដ្ឋានជនអន្តោប្រវេសន៍ក្រសួងមហាផ្ទៃបានឲ្យដឹងថាក្នុងរយៈពេល6ខែដើមឆ្នាំ2015នេះជនអន្តោប្រវេសន៍ខុសច្បាប់1200នាក់ត្រូវបានបណ្តេញចេញពីកម្ពុជាក្នុងនោះ 98% ជាជនជាតិវៀតណាមសង្គមស៊ីវរិគុណតឡាការខេត្តកោះកុងថាលំអៀងទៅលើអ្នកមានអំណាចនិងអ្នកមានលុយលោកអ្នកនាងជាទីមេត្រីងារមកគេហទំព័រអសិសរ័យបានចុះផ្សាយថាមន្ត្រីការពារសិទ្ធិមនុស្សនិងអ្នកឃ្លាំមើលការអភិវឌ្ឍសង្គមបានរិះគន់ស្ថាប័នតឡាការខេត្តកោះកុងថាអនុវត្តការងារមិនឯករាជ្យនិងលំអៀងទៅលើអ្នកមានអំណាចនិងអ្នកមានទ្រព្យធនប្រតិកម្មនេះកើតឡើងបន្ទាប់ពីស្ថាប័នអង្គការសិទ្ធិមនុស្សមួយចំនួនបានរកឃើញថាតុលាការខេត្តកោះកុងបានផ្អឹបសំណុំរឿងរបស់ប្រជាពលរដ្ឋក្រីក្រមិនលើកមកចាត់ការទេប៉ុន្តែបើពាក្យបណ្ដឹងប្តឹងដោយមន្ត្រីមានអំណាចឬឈ្មោះមានទ្រព្យធនវិញស្ថាប័ននេះបានលើកយកសំណុំរឿងមកអនុវត្តឬបើសវនាការយ៉ាងឆាប់រហ័សនិងមានភាពរលូនវាមិនមែនជារឿងថ្មីទេដែលស្ថាប័នតុលាការស្ទើរទូទាំង25រាជធានីខេត្តរងនឹងការចោទប្រកាន់អំពីអព្យាក្រឹតភាពមានភាពលំអៀងនិងអនុវត្តការងារមិនឯករាជ្យជាដើមរហូតដល់ប្រមុខដឹកនាំរដ្ឋាភិបាលអាណត្តិទី5ប្រកាសធ្វើកំណែទម្រង់ស៊ីជម្រៅក្នុងស្ថាប័នកម្ពុជាមួយនេះត្រង់ចំណុចនេះលោកអង្គងចិត្តមន្ត្រីសម្របសម្រួលនៃអង្គការលីកាដូប្រចាំខេត្តកោះកុងបានកត់សម្គាល់ថាបណ្ដឹងរបស់ប្រជាពលរដ្ឋដែលដាក់ប្តឹងទៅកាន់តុលាការខេត្តនេះប្តឹងចោទឈ្មោះឬមន្ត្រីមានអំណាចភាគច្រើនតុលាការខេត្តកោះកុងតែងផ្អឹបសំណុំរឿងទុកមិនចាត់ការទេលោកបញ្ជាក់ថាក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះប្រជាពលរដ្ឋដែលស្វែងរក
យុតិធម៌នៅតុលាការខេត្តកោះកុងប៉ុន្តែភាគច្រើនមិនទទួលបានការយកចិត្តទុកដាក់ពីតុលាការទេដោយបណ្ដឹងភាគច្រើនត្រូវតុលាការខេត្តនេះផ្អឹបសំណុំរឿងចោលប៉ុន្តែបើពាក្យបណ្ដឹងប្តឹងដោយឈ្មោះមានទ្រព្យធនឬមន្ត្រីមានអំណាចវិញតុលាការខេត្តកោះកុងបានបង្ហាញភាពសកម្មអនុវត្តការងាររបស់ខ្លួនមានសកម្មភាពរស់រវើកនិងលើកយកមកបើកសវនាការឆាប់បំផុតលោកបន្តថាក្រៅពីនេះក៏នៅមានប្រជាពលរដ្ឋមានទំនាស់ដេតលីឬមានការរំលោភសិទ្ធិមនុស្សនិងការគំរាមកំហែងច្រើនករណីទៀតដែលតុលាការខេត្តកោះកុងផ្អឹបសំណុំរឿងទុកចោលមិនចាត់ការទេព្រោះពាក្យបណ្ដឹងទាំងនោះភាគច្រើនប្តឹងអ្នកមានអំណាចនិងមានទ្រព្យធនជាដើមតាមពីបញ្ហានេះលោកអង្គគង់ចិត្តស្នើដល់ស្ថាប័នតុលាការខេត្តកោះកុងពិសេសលោករដ្ឋមន្ត្រីក្រសួងយុតិធម៌ជួយពិនិត្យនិងចុះពង្រឹងវិជាជីវៈមន្ត្រីក្នុងស្ថាប័នតុលាការខេត្តកោះកុងឲ្យមានឯករាជ្យមានតម្លាភាពអព្យាក្រឹតនិងមិនលំអៀងប្រយោជន៍ដើម្បីលើកតម្កើងកិត្តិយសស្ថាប័នតុលាការដែលរងការរិះគន់ឡើងវិញអគ្គមេបញ្ជាការកងនាវាចម្បាំងអាមេរិកចូលរួមបេសកកម្មឃ្លាំមើលនៅតំបន់សមុទ្រចិនភាគខាងត្បូងព័ត៌មានអន្តរជាតិពីគេហទំព័រវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA បានចុះផ្សាយដឹងថាអគ្គមេបញ្ជាការនៃកងនាវាចម្បាំងសហរដ្ឋអាមេរិកនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកបានចូលរួមក្នុងបេសកកម្មឃ្លាំមើលមួយនៅលើសមុទ្រចិនខាងត្បូងជាផ្នែកមួយនៃទស្សនកិច្ចមួយនៅក្នុងប្រទេសហ្វីលីពីនកាលពីថ្ងៃអាទិត្យកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានចេញផ្សាយរូបថតបង្ហាញឲ្យឃើញលោកឧត្តមនាវី Scott Swift ជិះនៅក្នុងយន្តហោះ PHA Poseidon មួយគ្រឿងនៅក្នុងបេសកកម្មឃ្លាំមើលមួយដែលមានរយៈពេល7ម៉ោងដែលបានប្រព្រឹត្តទៅកាលពីថ្ងៃសៅរ៍គេមិនដឹងទេថាតំបន់ណាខ្លះដែលស្ថិតនៅក្រោមបេសកកម្មឃ្លាំមើលនេះទេគេហទំព័រ VOA ដដែលនេះបានបន្តថាការហោះហើរដោយកងយន្តហោះឃ្លាំមើលរបស់សហរដ្ឋអាមេរិកជាប្រភពនៃការដែលធ្វើឲ្យប្រទេសចិនមួម៉ៅពីព្រោះប្រទេសនេះបានទៀមទាសមុទ្រចិនខាងត្បូងសឹងតែទាំងអស់ថាជារបស់ខ្លួនផងហើយប្រទេសចិនមានចំនួនខាងទឹកដីជាមួយប្រទេសមួយចំនួនផងដែរដោយមានរួមបញ្ចូលប្រទេសហ្វីលីពីននិងប្រទេសវៀតណាមសហរដ្ឋអាមេរិកដែលបាននិយាយថាខ្លួនមិនកាន់ជើងប្រទេសណាមួយក្នុងចំនួនទាំងនេះបានបង្កើនកិច្ចសហប្រតិបត្តិការសន្តិសុខក្នុងសមុទ្រជាមួយរដ្ឋាភិបាលក្រុងហាណូយនិងរដ្ឋាភិបាលក្រុងម៉ានីលាកាលពីប៉ុន្មានឆ្នាំថ្មីៗនេះរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបាននិយាយថាគេត្រូវតែថែរក្សាសេរីភាពខាងនាវាចរនៅក្នុងតំបន់នោះហើយថាចំនួនត្រូវតែដោះស្រាយដោយសន្តិវិធីលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា